បាទសួស្តីអ្នកនរគ្នាយើងចាំមាន់យើងតែងតែជួបបញ្ហាហើយផឹកលំឡើងកូនមាន់សកុកអត់ស៊ីចំណីរួញកសម្រាប់ខ្ញុំឲ្យខ្ញុំប្រើថ្នាំ Flosa នេះសម្រាប់បតក់ទៅលើមាន់ដែលសកុកអត់ស៊ីចំណីសម្រាប់មាន់តែកើតខ្ញុំបតក់2តំណក់តែមាន់ធំអាយុត្រឹម1ខែ1ខែឡើងអានឹងបតក់3ទៅ4តំណក់ថ្នាំ Flosa នេះដែរវាមានប្រសិទ្ធភាពខ្ពស់ព្យាបាលទៅលើកូនមាន់ពេលដែលមាន់ខ្ញុំនៅទូចអាយុត្រឹមទឹមកើតឬក៏មួយអាទិត្យជាងអីពេលវាមានបញ្ហាឈឺអីពេលដែលយើងចាប់ផ្ដើមដាក់ចំណីឲ្យវាស៊ីយើងអាចសង្កេតមើលមាន់យើងបានយើងដាក់ចំណីមកវងអញ្ចឹងទៅមានមាន់ណាមួយដែលអត់ស៊ីចំណីអញ្ចឹងខ្ញុំចាប់ផ្ដើមយកថ្នាំហ្នឹងយកមកបតក់ឲ្យពេលព្រឹកព្រលឹមឡើងហើយយើងបាញ់ spray ចំណាំវាបាញ់ spray spray បាញ់របួសណាបាញ់ចំណាំវាទៅហើយយើងបតក់ពេលផឹកម្ដងនិងពេលងាយម្ដងមួយថ្ងៃបតក់2ដងបតក់3ថ្ងៃជាប់គ្នាដល់ឲ្យវាជាដាច់យើងចំមាន់យើងកុំទុកដល់ឲ្យមាន់ឈឺធ្ងន់មើលតាដូចពេលព្រឹកលំឡើងអញ្ចឹងយើងប្រឡែងចេញពីធុងហ្នឹងមានមាន់ណារួញកឬសកុកអាហ្នឹងយើងអាចដឹងយើងយកថ្នាំហ្នឹងមកបតក់ហ្នឹងឬក៏ពេលឲ្យវាស៊ីចំណីមាន់ពេលដែលវាឈឺមានបញ្ហាយើងឲ្យវាស៊ីចំណីវាអត់ស៊ីទេអញ្ចឹងយើងអាចដឹងហើយថាមាន់នឹងឈឺអញ្ចឹងយើងអាចយកថ្នាំ Flosa នឹងយកមកបតក់មកមាន់បតក់តាមមាន់ទូចមាន់ធំមាន់ទូចយើងបតក់ពីរតំណក់ទេតែបើមាន់ធំអាយុចាប់ពីមួយខែឡើងយើងបតក់3ទៅ4តំណក់ដែរសម្រាប់ខ្ញុំកូនមាន់ដែលទៅកើតដល់អាយុ2ខែខ្ញុំប្រើថ្នាំប្រើតែ Flosa ហ្នឹងទេវាមានប្រសិទ្ធភាពខ្ពស់ព្រោះខ្ញុំប្រើចិត្តចូលក្នុង2ឆ្នាំជាងហើយព្យាបាលទៅលើកូនមាន់វាមានប្រសិទ្ធភាពអឺមាន់ឈឺពេលព្រឹកអត់ស៊ីចំណីទេបតក់តែពេលព្រឹកទៅថ្ងៃឡើងអាចស៊ីចំណីវិញធម្មតាតែមួយទៀតយើងចាំមាន់ដើម្បីឲ្យវាស្រួលក្នុងការព្យាបាលយើងត្រូវប្រើវ៉ាក់សាំងអឺកូនមាន់កើតបានមួយអាទិត្យយើងអាចប្រើវ៉ាក់សាំងញូកាសនៅអាយុ2សប្តាហ៍យើងប្រើកុងប្រូទៅហើយសប្តាហ៍ទី3អាយុ21ថ្ងៃយើងរំលឹកញូកាសម្ដងទៀតហើយខ្ទង់បានជាមួយខែកន្លះបានយើងចាក់អាសន្នរោគមាន់ខ្ញុំនេះរៀបចាប់ផ្ដើមចាក់អាសន្នរោគឯងព្រោះវាមានសាច់ដុំហើយវាខ្ទង់មួយខែកន្លះចិត្ត2ខែជាចុងបញ្ចប់នៃវីដេអូនេះសូមអ្នកនរគ្នាជួយចុច Subscribe ឲ្យខ្ញុំម្នាក់មួយផង។